got a fine little body and her mind's kinda naughty. They say that once you taste it, you cannot replace it. She could get you high, all the dopamine. ជំរាបសួរបងប្អូនទាំងគ្នាបាទជួបគ្នាសាជាថ្មីថ្ងៃនេះនេះជាផ្នែកទី2នៃមេរៀនដែលខ្ញុំបង្ហាញពី common adjectives and their synonyms បាទអញ្ចឹងយើងបន្តទៀតអំពីគុណនាមហើយនឹងពាក្យដែលមានន័យដូចរបស់គុណនាមទាំងនោះបាទតែអញ្ចឹងយើងសិក្សាពាក្យទី1បាទគូទី1គឺយើងមាន lazy បាទ lazy មានន័យដូចជា indolent បាទ indolent lazy indolent ដែលយើងប្រែថាខ្ជិលបាទ lazy ឬក៏ indolent you are lazy you are indolent បាទmình ប្រែថាខ្ជិលដូចគ្នាជាពាក្យមានន័យដូចគ្នាហើយគូបន្ទាប់គឺ little បាទ little ហើយនឹង small បាទ little small ដែលយើងប្រែថាតូចបាទតូច little small តូចយើងទៅមើលទៀតគឺយើងមានloyal and faithful បាទ loyal បាទយើងអានថា loyal faithful ដែលយើងប្រែថាស្មោះត្រង់បាទស្មោះត្រង់ loyal faithful ស្មោះត្រង់ចឹងយើងមើលគូបន្ទាប់យើងមាន mad គូជាមួយនឹង crazy បាទ mad crazy ហើយយើងប្រែថាឆ្កួតបាទ mad crazy ឆ្កួតបន្តទៀតគឺយើងមាន new modern new modern ហើយយើងប្រែថាថ្មីទំនើបបាទថ្មីទំនើប new modern យើងមើលគូបន្ទាប់គឺយើងមាន nice ហើយនឹង kind បាទ nice kind ដែលនេះយើងប្រែថាចិត្តល្អបាទ nice kind បាទចិត្តល្អឬក៏ល្អតើអញ្ចឹងយើងអានសារដើម lazy indolent little small loyal faithful mad crazy new modern nice kind តើម្ដងទៀត lazy indolent little small loyal faithful mad crazy new modern nice kind បាទអញ្ចឹងយើងនឹងបន្តសិក្សាពាក្យដែលមានន័យដូចបន្តទៅទៀតដែលក្នុងនេះយើងមានរួចហើយមួយគូ2 3 4 5 6ដែល 6 pairs បាទមាន6គូនៃពាក្យសរុបទាំងអស់12ពាក្យអញ្ចឹងមុននឹងបន្តទៀតបងប្អូនដែលមិនទាន់ subscribe channel របស់ខ្ញុំចុចប៊ូតុង subscribe ហើយ like share វីដេអូនេះទៅកាន់បងប្អូនមិត្តភ័ក្តិបាទអូខេបើមានពាក្យណាចង់បន្ថែមបងប្អូនអាចសរសេរក្នុង column comment បានឥឡូវយើងបន្តទៅសិក្សាចំនួន6គូទៀតបាទដែលសរុបមាន12ពាក្យបន្តទៀតតោះបាទហើយគូទី1នោះគឺ noisy noisy វាជាគូជាមួយនឹង rowdy បាទ rowdy synonym បាទ adjective noisy synonyms
rowdy បាទយើងប្រែថា Lola បាទ adjective noisy synonym rowdy យើងប្រែថា Lola យើងទៅមើលគូបន្ទាប់គឺ old បាទ old និង ancient បាទ old ancient បាទអញ្ចឹង adjective ជាគូជាមួយនឹង ancient ប្រែថាចាស់ឬក៏បុរាណបាទ old ancient ចាស់ឬក៏បុរាណបន្តទៀតគឺយើងមានពាក្យថា polite ហើយនិង courteous បាទ polite courteous polite courteous ដែលយើងប្រែថាដែលចេះគួរសមបាទគួរសមដែលចេះគួរសម polite courteous តោះយើងសិក្សាមួយគូទៀត poor destitute poor destitute បាទអញ្ចឹង poor មានន័យស្មើនឹង destitute ដែលយើងប្រែថាក្រីក្រ noisy rowdy Lola old ancient ចាស់ឬក៏បុរាណ polite courteous ដែលចេះគួរសម poor destitute ក្រីក្របាទអូខេអញ្ចឹងយើងបន្តមួយគូទៀតគឺយើងមានពាក្យ quick បាទ quick rapid fast បាទ rapid ឬក៏ fast quick rapid ឬក៏ fast បាទអញ្ចឹង3ពាក្យហ្នឹងគឺស្មើគ្នាបាទ quick rapid fast បាទ rapid នេះដូច rapid test បាទ test រហ័សហ្នឹងបងប្អូនគឺយើងប្រើថារហ័សឬក៏លឿនបាទ quick rapid fast បាទ quick rapid fast យើងប្រើថារហ័សឬក៏លឿនបាទពាក្យ3នេះស្មើគ្នាយើងមើលមួយគូទៀតបាទគឺ ra បាទ ra ជាមួយនឹង scarce ra មានន័យស្មើនឹង scarce ដែលយើងប្រើថាកម្របាទកម្រ ra scarce កម្របាទអញ្ចឹងបងប្អូនយើងអានពាក្យសារដើមជាមួយគ្នា noisy rowdy old ancient polite courteous poor destitute quick rapid fast ra scarce បាទអូខេបងប្អូនអរគ្នាអញ្ចឹងក្នុងនេះយើងមាន12ពាក្យបន្ថែមទៀតអញ្ចឹងសរុបរួមបងប្អូនបានសិក្សាពាក្យចំនួន24ពាក្យនៅក្នុងវីដេអូផ្នែកទី2នេះបាទហើយខ្ញុំក៏មានវីដេអូផ្នែកទី3បាទហើយបើបងប្អូនមិនទាន់ទស្សនាវីដេអូសិក្សាវីដេអូផ្នែកទី1បងប្អូនអាចចូលទៅក្នុង playlist ចូលក្នុង channel របស់ខ្ញុំទើបតែដាក់មុនវីដេអូនេះបាទអញ្ចឹងបងប្អូនសិក្សាពីផ្នែកទី1បាន24ពាក្យផ្នែកទី2 24ពាក្យហើយនឹងវីដេអូក្រោយផ្នែកទី3 24ពាក្យបន្តទៀតបូកបញ្ចូលគ្នាគឺវាស្មើនឹង
48 បូកនឹង26 50 បាទ 52 សំទោសមិនមែន52 70 បាទ 72 ពាក្យអញ្ចឹង48បូកនឹង24 បាទ 60 72 បាទ 72 ពាក្យក្នុង3វីដេអូបាទអញ្ចឹងក្នុងវីដេអូនេះបងប្អូនបានសិក្សា24ពាក្យដែលរួមមាន lazy indolent បាទប្រែថាខ្ជិល little small ប្រែថាតូច loyal faithful ប្រែថាស្មោះត្រង់ mad crazy ប្រែថាឆ្កួត new modern ប្រែថាថ្មីទំនើប nice kind ប្រែថាចិត្តល្អហើយនឹងយើងមាន12ទៀតដែលស្មើនឹង6គូនេះទៀតបាទ noisy rowdy old ancient polite បាទ cautious poor decisions quick rapid fast rare scarce បាទអញ្ចឹងវីដេអូនេះដល់ទីបញ្ចប់ដែរហើយជូនពរឲ្យបងប្អូនមានសុខភាពល្អកុំភ្លេចតាមដានវីដេអូបន្ទាប់បាទបើបងប្អូនមិនទាន់ Subscribe ចុចប៊ូតុង Subscribe ហើយ comment like share វីដេអូនេះបាទអរគុណច្រើនជួបគ្នានៅក្នុងវីដេអូបន្ទាប់ជម្រាបលា Got a fine little body and her mind's kinda naughty. They say that once you taste it, you cannot replace it. She could get you high, all the dopamine.